ក្រសួងព័ត៌មាននៅរសៀលថ្ងៃព្រហស្បតិ៍នេះបានបញ្ហាចំនួនទួលេខអ្នកសារព័ត៌មានដែលពាក់ព័ន្ធទៅនឹងករណីសមលុយកាក់ពីក្រុមហ៊ុន Casino Top Diamond ដែលមានចំនួន828នាក់តាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងព័ត៌មានអ្នកសារព័ត៌មានទាំងជាង800នាក់នោះកំពុងស្ថិតក្នុងដំណាក់ការផ្ទៀងផ្ទាត់ថាជាអង្គភាពព័ត៌មានដែលបានចុះបញ្ជីឬក៏យ៉ាងណាហើយអ្នកសារព័ត៌មានទាំងនោះដាច់ខាតត្រូវមកឆ្លើយបំភ្លឺនៅក្រសួងព័ត៌មានជាគំហិត បតាមការបញ្ជារបស់ក្រសួងព័ត៌មានតួលេខចំនួន828នាក់គឺជាចំនួនអ្នកសារព័ត៌មានបុគ្គលមិនមែនជាចំនួនអង្គភាពសារព័ត៌មាននោះទេដែលមានពាក់ព័ន្ធក្នុងករណីសមលួចកក្រុមហ៊ុន Casino Top Diamond នៅខេត្តតាកែវកាលពីពេលកន្លងទៅបញ្ជីឈ្មោះបុគ្គលទាំង828នាក់កំពុងស្ថិតនៅក្រសួងព័ត៌មានដោយអគ្គនាយកព័ត៌មាននឹងសោតទោះនឹងផ្ទៀងផ្ទាត់ដើម្បីកំណត់អត្តសញ្ញាណថាបានចុបបញ្ជីឬមិនចុបបញ្ជីនៅក្រសួងព័ត៌មានមុននឹងមានវិធានការតាមផ្លូវ បាទក្រសួងបរមីនបញ្ជាក់ថាមានអ្នកសាបរមីនចំនួន43អ្នករួចហើយដែលបានចូលខ្លួនមកសារភាពថាពិតជាបានស้มលុយពីក្រុមហ៊ុន Casino Top Diamond ពិតប្រាកដមែនខណៈដែលអង្គភាពសាបរមីនផ្សេងទៀតក៏បានបញ្ជាក់ជូនក្រសួងបរមីនថាមិនមានពាក់ព័ន្ធនឹងករណីនេះដែរនៅចំពោះមុខបញ្ហានេះក្រសួងបរមីនបានតម្រូវឲ្យអ្នកសាបរមីនដែលមានពាក់ព័ន្ធទាំងជាង800អ្នកត្រូវមកផ្ទៀងផ្ទាត់ឈ្មោះនិងឆ្លើយបំភ្លឺនៅក្រសួងបរមីនជាកម្មハត់រហូតដល់ថ្ងៃទី20 ខេតធ្នូក្រសួងបរិស្ថានបានរំលឹកជាថ្មីដល់អ្នកសារបរិស្ថានត្រូវមានក្រមសីលធម៌វិជ្ជាជីវៈបរិស្ថានដោយជៀសវាងផពប្រយោជន៍ផ្ទាល់ខ្លួនប្រព្រឹត្តកំហុសឆ្គងដែលប៉ះពាល់ដល់ស្ថាប័នសារបរិស្ថានយ៉ាងណាក្នុងករណីមានរឿងចោលក្រសួងបរិស្ថានបានប្រមានថានឹងຈັດវិធានការដោយគ្មានការលឹកលែងឡើយលោកណប់វីនាយកប្រតិបត្តិសមាគមសម្ព័ន្ធអ្នកសារបរិស្ថានកម្ពុជា Cambodia យល់ថាការពង្រឹងក្រមសីលធម៌របស់អ្នកសារបរិស្ថានគឺជាចំណែកដែលត្រូវចូលរួមពីគ្រប់ ពីពីពះពន់ក៏ប៉ុន្តែនឹងក្នុងករណីសុំលុយកាក់ដូចនឹងករណីក្រុមហ៊ុន Casino Top Diamond នេះលោកណប់វីចាត់ទុកថាជាការអនុវត្តក្រមវិជ្ជាជីវៈសាព័រមីនមិនបានត្រឹមត្រូវដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសអ្នកសាព័រមីនដូចតែទៀតបើតាមលោកណប់វីភាកីពះពន់គាត់តែស្វែងយល់បន្ថែមទៀតហើយក៏មិនគួរណាមានវិន័យធ្ងន់ធ្ងរដែលប៉ះពាល់ដល់ការប្រកបវិជ្ជាជីវៈរបស់អ្នកសាព័រមីនដែរ